ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំរើកន្លែងក្រុងគុណមនអាចារ្យបងប្អូនមិនមកនឹងចាប់ដាំញាស់នេះហើយញាស់ឡើងហើយខាងខាងខ្ញុំខ្ញុំមកសម្បត្តិកន្លែងនេះបងប្អូនចាស់អានេះយើងយកអត់ចេញបងប្អូនមកយកប្រាហ្នឹងយើងហើយខ្ញុំមកតែម្ដងបងប្អូនអត់មកនេះបងប្អូនទីកោះទៅជិញដល់ទីកោះនេះហើយបានប្រើបានទៀតអញ្ចឹងវាអត់មានចំណាយច្រើនផងនេះខ្ញុំមកតែម្ដងវាប្រើមួយឈ្មោះតែកណាប់ពុកបងប្អូនពុកគេហើយទីកោះហ្នឹងហើយហើយបងប្អូនមិនមានថ្ងៃយើង5ថ្ងៃហើយមកនៅមកនៅរោគក្រាស់ហ្នឹងអត់គុំតិចយើងរៀបចំហើយខ្ញុំខាងឆ្នាំអាទិត្យខំមកប្រានដល់ដើម្បីមានសម្រាប់ពួកឬអាក្រក់ក្នុងអស់បានតែតិចណាទីរត់បានលក្ខណៈចូលហើយមានមិនមានទីចិត្តទីហើយហ្នឹងមិនមានចូលអាចថាបាំងចូលបាំងភ្លៀងឲ្យមនបានលំដងនេះដងមានលំថ្ងៃចូលគឺថាមានមានល្អយើងដាក់ឡើងដល់ដែរមានអីទៅគឺហើយតែឡើងវិញនេះអត់ទៅចូលវិញមានបាញ់ទឹកតែស្គមមកប្រានបានហើយបងប្អូនទឹកកំបងអូនចង់រើទៅឡើងផ្សេងក៏បានលើអត់ទៅយើងដាក់នឹងទៅបងប្អូនដាក់ចូលវិញទៅអត់ទេតែតាត់មៀ
ម្លៃយើងរៀបអត់ទៅបានហើយបាទបានហើយយើងយកមករៀបមកចង់នេះថាទៅអូនឃើញនេះបើអត់គុនមន់ក្រុងមេមន់ធំក៏បានបាទរៀបទៅរៀបពាត់ជុំទៅលេងនេះខុសឡើងណាមួយមន់នេះរត់ទៅមិនមើលតោះដាក់មើលឲ្យខ្ញុំទៅសុំមើលថាខុសឡើងណាបងប្អូនគឺបានណាយើងសរេសរេតិចទៅណានវាលហាលហួនធ្វើវាចំណេញបងប្អូនហើយចំនឹងមកគប់បងណាមានតិចបងប្អូនណាមើលលុងអាចមន់បុកបានដាក់មកតាំងយ៉ាងចឹងនេះគុនមន់វាចេញចេញបានជួមបានចេញបានចឹងស្វាតទៅទៀតបងអត់ចង់ដំណឹងបងប្អូននេះទៅអាចក្នុងបន្តដល់តាមចង្កេះដេញដេញទៅដល់បងបាទហើយផើនេះច្រើនបងប្អូនតែឯងធ្វើបាននេះជួយជីណាមកធ្វើជួយស្រួលចល័តចុះឡើងបាទចាំនឹងបងប្អូនណាអានឹងជាការសាច់ណាបងប្អូនហើយយើងរៀបហើយអត់យើងដាក់ថាសុំចូលមកហើយចាក់ទៅដីសាច់ទៅហើយការសាច់ណាអីទៅពុំអីមកបងប្អូនកុំនិយាយមកអត់ណានអឺនេះបងប្អូននេះជាតែពិសារក្នុងការយើងរៀបសុំសម្រាប់ក្រុមគុនមនក្រុមចឹងល្អណាស់បងប្អូនឃើញកន្លងមកខ្ញុំបានបង្ហាញបទពិសោធន៍ក្នុងការក្រុមពីក្រុមរៀបហ្នឹងហើយយើងចាក់ដីសាច់ទៅលើមកបងប្អូនបានហើយជួបឡោះឡោះមកយកទុកខាវចោលហ្នឹងហើយព្រោះស្អែកអត់តន់ចុះទេប្រខាន់ស្អែកនេះយើងចាក់ដីសាច់ហើយយើងចង់បាញ់អាទិសខុំ15ពីលើក៏បានមិនបាញ់ក៏បានឬក៏យើងបាញ់ឥឡូវក៏បានបាទតាមពេលវេលាដែលយើងមានណាបងប្អូនធ្វើទៅប៉ុណ្ណឹងបងប្អូននេះចំណាញ់បងប្អូននេះយើងចង់ក្រុងមន់ធំក៏បានណានេះនៅបងប្អូនកណាគុនមនវាយើងរើចេញអស់ហើយវាអត់តន់អីមានដាក់យើងដាក់មនធំទៅហ្នឹងទៅប៉ុណ្ណឹងវានៅប៉ុណ្្នឹងបានមានអីបែបមកថាបានប៉ុណ្្នឹងបងប្អូនសូមអរគុណសូមជម្រាបលាបងប្អូនបាទនេះជាបទពិសោធន៍ក្នុងការចិញ្ចឹមមន
ប្រើវិធីក្រុងនេះបងប្អូនបាទលោកដូនគ្រឿងបងប្អូនអាសិនបាទបងប្អូនឃើញល្អគឺចិត្តមេដៃចិត្តគឺចិត្តចំដងអស់ផងបាទគឺឆែផងបងប្អូនអរគុណជំរាបលា